អាណាគេចតឡានភ្លើអ្វីអត់មានមើលផ្លូវគេចេញចូលដីសោះអ្វី អាដីគេសោះនឹងកធុងអីហួងហែងខុសរបៀបចេះដឹងហ៎ដីខ្លួនឯងទៅអញថាទេ ធ្វើបន់យោគយល់ណាបងក៏ត្រូវមើលមនុស្សមើលកលៈទេសៈដែរតើបងឯងនៅតែប្រកាន់ចំហមអីទេមិនអីទេខ្ញុំថាតាមស្រួលស្រួលលើកក្រោយមកអាសម្ដីធូរថ្លៃអញ្ចឹងទៀតហើយសោះហ៊ានដល់ជេរ ចាទេមិនវិញអូនយកឡានចេញមុខដីតិច ជុំហើយគេលេងឆ្កយឆ្កយអញ្ចឹងហ្មង បង ហឹម ណាគេមិញ ប្រហែលអូនមួយទៅទិញដីជាប់យើងឯដឹងណាគេនៅយកឡានទៅចតមុខដីវានោះឥឡូវវាចូលដីអត់កើតនោះ មិនឡានយើងណាអី ឡានយើងទុកខាងក្រោយនេះតា ហើយមិននិយាយស្ដីអត់ក្បាលអត់កតុយឆ្កយឆ្កយអត់សិលធម៌អញ្ចឹង វានៅក្មេងអូនអើយតាណាបែបវាខឹងចូលដីមិនកើតហ្នឹងណា ខឹងវាត្រូវហើយតែត្រូវខឹងឲ្យត្រូវកន្លែងដែរអានេះមកនិយាយស្ដីអត់ក្បាលអត់កតុយហើយនិយាយធ្វើមើលយើងណាអាយុតាណាតាណាគាត់អីអញ្ចឹងមិនវាចេះតែកើតមានរឿងក្នុងសង្គមអានិយាយស្ដីអត់សិលធម៌អញ្ចឹងណា អូយកុំប្រកាន់ច្រើនពេកអូនអើយទៅបិទភ្នែកបិទច្រមុះខ្លះទៅ ហើយបាញ់ទៅណា បងថាតដើរសួរគីឡូផ្ទះខាងមុខហ្នឹងមានណាគេយកឡានទៅចតមុខដីវា ហើយដោះស្រាយឲ្យគេទៀត ចុះគ្នាទៅមកនៅថ្មីអូនមានស្គាល់ណាគេមានយើងហ្នឹងហើយ អាគេនិយាយដាក់ប៉ុណ្្នឹងអីហ្នឹងណា ឡានខាងមុខដីហ្នឹងឡានបងឯងមែន ឡានខ្ញុំថៃ ហ្នឹងហើយតើបងឯងជួយដកចេញបន្តិចបងអើយ ហេតុដកចេញទៅអីឡានខ្ញុំទុកទាំងនឹងតាំងពីណាពីណីមកមិនដែលឃើញអីផងនេះ មិញហ្នឹងម្ចាស់គេមកគេសួររកឡានហ្នឹងឡានណាគេឲ្យជួយដកចេញដោយសារគេចូលដីអត់កើតបង ម្ចាស់ដីគេមួយណាមិនគេអត់មកប្រាប់ខ្ញុំគេលោសរោឯងចង់ឲ្យខ្ញុំយកឡានចេញអាងយកឡានខ្លួនឯងចូលទេអី អត់ទេបងអត់ទេអត់ទេអត់ទេខ្ញុំអត់ដែរយកឡានទៅចតកន្លែងហ្នឹងទេប៉ុន្តែមិញហ្នឹងម្ចាស់ដីគេមកគេច្រឡំស្មានតាឡានខ្ញុំយកទៅចតកន្លែងហ្នឹងអញ្ចឹងបងឯងជួយដកចេញបន្តិចទៅវាចប់រឿងបាត់ទេបង ចាំខ្ញុំហួយដៃសិនចាំខ្ញុំទៅមើលបើឃើញម្ចាស់គេមកមែនចាំខ្ញុំយកចេញ ហ្នឹងហើយបងជួយសម្រួលតាមហ្នឹងទៅបង អាដីគេសោះនឹងកធុងអីហួងហែងខុសរបៀបចេះដឹងហ៎ដីខ្លួនឯងទៅអញថាទេ មិនហើយទៅជួយយកអាសាគេពីរអ្នកហ្នឹងបានពីអរគុណមកវិញអត់ បងឯងស្ដាប់ឮមិនគឺវាអញ្ចឹងហើយ ខ្ញុំប្រាប់ហើយថាមនុស្សវាមិនជាទាំងអស់ទេនៅមិននៅឲ្យក្មេងមិននិយាយស្មើថាឲ្យមកតង់ឯងនៅឲ្យបងស្នានោះមនុស្សនិយាយអត់ស្ដាប់ហេតុផលនោះស្ដីឲ្យមកតង់ទៀត អើយចាប់ទុកតែធ្វើបន់ទៅអូនអើយសិតតែអ្នកចិត្តខាងយើងទេ ធ្វើបន់យោគយល់ណាបងក៏ត្រូវមើលមនុស្សមើលកលៈទេសៈដែរតើបងឯងនៅតែប្រកាន់ចំហមអីទេមិនអីទេខ្ញុំថាតាមស្រួលស្រួលលើកក្រោយមកអាសម្ដីធូរថ្លៃអញ្ចឹងទៀតហើយសោះហ៊ានដល់ជេរយើងលេងទៀត បបាអូនអើយមនុស្សសម័យឥឡូវខ្លួននៅក្មេងទេប៉ុន្តែឲ្យតែថារស់ស៊ីមានបានចាប់ផ្ដើមមានលុយបន្តិចទេចាប់ផ្ដើមកអើតកាត់បោះក្លៀកភ្លាមភូមិផងលបងជាមួយព្រំដីជាប់គ្នាប៉ុន្តែលែងមានអស់ឲ្យពាក្យគួសមបងប្អូនលែងស្គាល់អស់ឲ្យសុជីវធម៌ បាយចាំមើលខ្ញុំនិយាយអត់ខុសទេគង់មានថ្ងៃមកទៀតទេ អាណាគេចតឡានភ្លើអ្វីអត់មានមើលផ្លូវគេចេញចូលដីសោះអ្វី មានអាណាក្រៅប្រទេសហ្នឹងទេអាអត់របៀបម៉ាឆ្ងល់ដែរដីខ្លួនឯងមិនដាក់ឲ្យទៅដាក់តែមុខដីគេណែទៅយកឡានចេញពីមុខដីលឿន ចេញអ្នកឯងណាគេខ្ញុំមិនដែលស្គាល់ទេចេញពីផ្ទះខ្ញុំឲ្យលឿន ខ្ញុំម្ចាស់ដីហ្នឹង ចាំអ្នកឯងម្ចាស់ដីម្ចាស់ទៅមានការអីទៅនិយាយខាងក្រៅកុំមកចូលដល់ក្នុងផ្ទះខ្ញុំ ចំមើលនិយាយយកឡានទៅទុកមុខដីគេហើយធ្វើនឹងនិយាយលយទៀត ឡានអ្នកណាឡានទៅអ្នកណាគេយកទៅចោតទៅប្រាប់គេខ្លួនឯង ចុះមិនឡានផ្ទះនៅចុះ ឡានខ្ញុំនៅផ្ទះខ្ញុំខ្ញុំអត់មានខ្វះបំបែងកន្លែងចតហ្នឹងទេ ចុះមិននិយាយចឹងមកចាំបាច់និយាយកបត់កបយកបត់កវយម៉េះ ចុះពីដំបូងអ្នកឯងមាននិយាយធំត្រូវជាមួយខ្ញុំអត់អ្នកឯងនិយាយជាមួយខ្ញុំមិនខ្លះនិយាយជាមួយប្តីខ្ញុំមិនខ្លះ មើលនិយាយចាស់ហើយនិយាយអត់ឲ្យក្មេងគោរពចឹងយកឡានចេញមុខដីតិច ចាស់ហើយចេះធ្វើអីឲ្យក្មេងគោរពផងតើអ្នកឯងបើកញ្ចប់មកនិយាយពាក្យហ្នឹងកើតចង់សួរវិញថាអ្នកឯងក្មេងហ្នឹងធ្វើចរិតឲ្យចាស់គោរពហើយនៅចូលមកដល់ក្នុងផ្ទះខ្ញុំតែពាក្យគួសមមួយម៉ាត់ណាគ្មានផងហើយអ្នកឯងស្អីគេចង់ឲ្យគេគោរពយ៉ាងច្រើន7 8 10ទេអាយុតាណាកូនខ្ញុំហ្នឹងឯងប៉ុន្តែពាក្យគួសម អ៊ំពូមីងអត់ទាំងចេះនិយាយផង អីផងម៉េចផងមកដល់ឲ្យខ្ញុំបងជំរាបសួរជួយយកឡានចេញពីមុខដីខ្ញុំផងអញ្ចឹងមែន បើអូនឯងមកអញ្ចឹងណាអូនឯងនឹងបានចម្លើយទៅវិញដូចគ្នានិយាយសួរអូនឡានហ្នឹងមិនមែនឡានរបស់បងផងប្រហែលជាឡានអ្នកចិត្តខាងចិត្តហ្នឹងមិនដឹងអណាអត់ស្គាល់មែនចាំមើលចាំបងជួយរកឲ្យចឹងហ្នឹងណាបានជាចរិតខ្មែរយើងចេះញឹមចេះគួសមរស់រាយរាក់ទាក់ស្គាល់ចាស់ស្គាល់ទុំអ្នកឯងត្រូវចាំថាចាស់ធ្វើគំរូឲ្យក្មេងតែចាស់ក៏អាចធ្វើជាកញ្ចក់សម្រាប់ឲ្យក្មេងឆ្លោះបានដូចគ្នាទម្លាប់អ្នកឯងនៅក្នុងគ្រួសារគ្មានក្បាលគ្មានកតុយគ្មានស្ករតូចស្ករធំនៅក្នុងបណ្ដាញសង្គមប្រូស៊ីប្រូស៊ីអីហ្នឹងណាប្រើតែក្នុងស្រុកអ្នកឯងទៅកុំទម្លាប់ឲ្យវាហៀមកខាងក្រៅព្រោះនៅខាងក្រៅអត់មានចេនស៊ីចេនសិតអីទេតែឆ្លើយមកគឺឆ្លើយទៅវិញឯងអូនហើយខ្ញុំបញ្ជាក់ម្ដងទៀតឡានហ្នឹងមិនមែនឡានរបស់ខ្ញុំទេដើរសួរគេខ្លួនឯងទៅហើយគ្រាន់តែប្រាប់ទេម្ចាស់ឡានហ្នឹងមិនមែន slow ទេក្រែងលោកប្រើកាយវិការសម្ដីដូចមកសួរខ្ញុំហ្នឹងសួរត្រឹមខ្ញុំគ្រាន់តែប៉ះពាក្យសម្ដីទេបើទៅសួរប៉ះម្ចាស់ឡានហ្នឹងក្រែងលោកប៉ះអីផ្សេងខ្ញុំអត់ដឹង ហ្នឹងហើយបងអឺខ្ញុំអរគុណច្រើនបងហើយដោយសារមកខ្ញុំប្រើភាសារៀងជ្រុលដែរអញ្ចឹងអឺខ្ញុំសុំទោសម្ដងទៀតបង ហ្នឹងហើយអូនអត់អីទេអ្នកភូមិនេះគ្មានអ្នកណាចិត្តចង្អៀតទេឲ្យតែណៃធ្វើខុសចេះសុំទោសចឹងវាចប់រឿងហើយហើយណាមួយយើងខ្មែរដូចគ្នាទេ បាទបងអញ្ចឹងខ្ញុំលាសិនហើយបង